ដល់បងប្អូនត្រីដុតផ្គប់ជាមួយបន្លែតេញបន្លែពងជាតិពេលបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមណែនាំពីរបៀបត្រីបំពងជាមួយទៅពេលកកងបាទអត់ដុតគុកនោះដុតអូនេះមានរសជាតិឈ្ងុយឆ្ងាញ់ឈ្ងុយឈ្ងុយទៅលុបជាមួយនេះគួរទៅលុបជាមួយទឹកត្រីកោះកុងត្រីខ្មែរហើយបងមកត្រីដុតប្រកបស្ពៃទឹកត្រីកោះកុងទឹកត្រីអង្គុំមករសជាតិវាងាញ់បងអាជាតិអាតាមងាយទិញតាមហ្នឹងអស់ហើយបាទបាយមកអានវាញ៉ាំទៅមកមកអត់ទៅខ្លាំងផងខោខោទៅអត់ខ្លាំងខ្លាំងទៀតទៅមកទៀតទៀតទុកអាកាកាទៀតខ្លាំងផងអស់ត្រីនេះប្រហែលជា2គីឡូតែកាត់តែមួយកង់ហ៎ហើយយើងយកកធនទៅផ្ទះវិញអីបងខ្ញុំគេអីអាធនគេយកទៅផ្ទះយើងអស់ហើយមក
ញ៉ាក់មើលញ៉ាក់មើលហ្នឹងផាយគេប្រាក់ទឹកមាត់ប្រើប្រើបាទបាទទឹកត្រីកកុងជាតិបាទកុំជាតិចាប់សាច់ធំធំពេកទុកខ្លែងខ្លះផងបាទមានអ្នកអង្គុយភ័យមានបាទជាមួយត្រីដុតកាត់ត្រីអាំងដុតក្បាលខ្មែរហ្នឹងថាអាំងក៏ដុតតែជាតិជាមួយស្បៃនេះបាទណាបាទត្រីផ្អែមកាត់អាវបានមួយក្រុមខេដែរអូបាត់ទេអាចចូលមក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 អាចាពៀសំណងផងស្គាល់អីហើយរកអានបាក់អីបាត់ទៅអាចចូលមកពួកយកពួកកាត់តណានោះកាត់តដែរអាយុអាយុយកបានបាទយកទៅអញអាចបបាយតែមកគេបីណាខ្ញុំនៅត្រីហ្នឹងញ៉ែគុំតាមខោតែទីណៃលេងគុំគាត់ទៀតតែងញ៉ែណាពេលនេះយោអោអោយោមានរបស់ខាងគេទឹកបោះទឹកខ្មែរអានេះហ្នឹងអានេះមកអន្តរអូណូ